ដីអ្នកគ្នាថ្ងៃនេះគឺថតមូតទឹក4ថ្ងៃនេះគឺសម្រាប់ពាក់ដែលឆ្នៃជាងពីកម្មាហើយគឺសំខាន់ទៀតគឺ The Winner គឺគាត់អ្នក design មូតហ្នឹងហ្មងណា design មូតឡើងណាបែបណាទៅទៅនេះគាត់អ្នកគូហើយនិយាយទៅមាន artwork ច្រើនតែប៉ុន្តែអាប់ពេលនេះគឺអ្នកឈ្នះអូខេអញ្ចឹងអបអរសាទរដល់ The Winner ផងដែរហើយអបអរដល់ Pepsi ដែលបានជួយគឺ collaborate ជាមួយនឹងកម្មាខ្មែរជាមួយនឹង design កំប៉ុងថ្មីអ្នកចំនួនថ្មីរបស់ Pepsi អូខេអញ្ចឹងមើលការថតរបស់គ្នាតាមមានមូតកម្មាក៏ដូចជាមានការ design ឯខ្លះអូខេ enjoy ចាប់លឿននេះប្រវត្តិសាស្ត្រហើយបងប្រវត្តិសាស្ត្រថតចាប់មកម៉ាននេះ